បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីបាទ Channel Server របស់អារំប្រិយមិត្តមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទតើប្រើ Facebook Page រាល់ថ្ងៃមានដឹងថាអ្នកអាចធ្វើអ្វីបានខ្លះក្រៅពីដាក់លុយបូតដើម្បីលក់នោះបាទចង់ដឹងថាយើងអាចនឹងធ្វើអ្វីបានទៀតទៅក្រៅពីនេះយើងទៅតាមដានទាំងអស់គ្នាអ្នកប្រហែលជាគិតថា Facebook Page របស់អ្នកទាំងអស់គ្នាមិនអាចធ្វើអ្វីផ្សេងក្រៅពីលក់ផលិតផលអនឡាញទេប៉ុន្តែនឹងមានរឿងដែលអ្នកមានសារសំខាន់ជាច្រើនទៀតដែលអ្នកមិនធ្លាប់ដឹងនឹងជះឥទ្ធិពលដល់អាជីវកម្មរបស់អ្នកប៉ុណ្ណាទីមួយគឺតាមដានគូប្រកួតអ្នកដែលចាប់អារម្មណ៍ជាមួយនឹងមុខងារថ្មីនេះខណៈដែល Facebook អនុញ្ញាតឲ្យអ្នកតាមដានគូប្រកួតរបស់អ្នកមិនត្រឹមតែមើលគូប្រកួតរបស់អ្នកពីដំណើរការផេកមើលការលក់ឬលទ្ធផលនៃការផ្សព្វផ្សាយរបស់ពួកគេប៉ុណ្ណោះទេប៉ុន្តែវាជាមធ្យោបាយដ៏ល្អបំផុតឲ្យរៀនពីគូប្រកួតថាពួកគេធ្វើយ៉ាងណាទៅផេកឬក៏អាជីវកម្មរបស់ពួកគេរីកចម្រើនអ្នកអាចចូលទៅក្នុង Insight ហើយមើលទៅក្នុងកន្លែង Overview រួចអស់ចូលមកក្រោមនឹងរកមើលប៊ូតុង Add Page នោះអ្នកនឹងតាមដានទិន្នន័យពី Page រដៀងគ្នាធៀបទៅនឹង Page របស់អ្នកបាទទី2នោះគឺទាញមនុស្សចូលមើល Website ម្ចាស់ Page ដែលឆ្លាតគេមិនមែនបង្កើត Page ដើម្បីតែលក់តែគេនឹងទាញមនុស្សចូលមើល website របស់គេបើអ្នកគ្រាន់តែ promote លើ Facebook គេមិនចាប់ទុកថាអាជីវកម្មរបស់អ្នកជាអាជីវកម្មពូកែធ្វើទីផ្សារទេប៉ុន្តែគេតភ្ជាប់ពី website មកលើ page បែបនេះទើបហៅថា content marketing ប៉ុន្តែនៅស្រុកខ្មែរយើងដូចជាមិនសូវពេញនិយមប៉ុន្មានទេចំពោះ technique មួយនេះមានតែស្ថាប័នសារព័ត៌មានឬក៏ការផ្សព្វផ្សាយប៉ុណ្ណោះដែលប្រើវិធីនេះព្រោះអាជីវកម្មធម្មតាមិនបានគិតទៅដល់រឿង website នេះទេបាទទី3នោះគឺទាញយកអតិថិជនស្មោះត្រង់ស្មោះស្ម័គ្រក្រៅពីការលក់ផលិតផល page របស់អ្នក page សម្រាប់អាជីវកម្មមានសមត្ថភាពអាចទាញអតិថិជនស្មោះស្ម័គ្រឲ្យអ្នកមិនមែនគ្រាន់តែទិញម្ដងហើយក៏ទៅបាត់ទេបើអ្នកចេះបង្កើតឬក៏ចែករំលែកមេតិកាដែលមានតម្លៃដែលអ្នកតាមដានផេករបស់អ្នកប្រកាសជាវល់ត្រឡប់មកវិញម្ដងទៀតដូច្នេះកលឹះត្រង់នេះគ្រាន់តែឆ្លើយតបជាមួយនឹងពួកគេឲ្យបានច្រើនអ្នកនឹងទទួលបានអតិថិជនដែលស្មោះស្ម័គ្រជាមួយនឹងអ្នកទី4នោះគឺវិភាគស្ថានភាពទីផ្សាររបស់អ្នកអ្នកអាចប្រើប្រាស់ទិន្នន័យ Insight ដើម្បីមើលទិន្នន័យសំខាន់នៅលើ page របស់ខ្លួនឬវិភាគពីស្ថានភាពទីផ្សារសម្រាប់អាជីវកម្មឬផលិតផលរបស់អ្នកងាយៗទេគ្រាន់តែចូលទៅក្នុង Insight ហើយទៅមើលនៅក្នុងទិន្នន័យដែល Facebook ឲ្យអ្នកថាតើអ្នកមានលេខ page ប៉ុន្មានហើយអ្នកឃើញផុសរបស់អ្នកប៉ុន្មានម៉ោងណាខ្លះដែលគេចូលមើល page របស់អ្នកផុសមួយណាដែលមានគេមើលច្រើនជាងគេក្រៅពីប៉ុន្មានចំណុចសំខាន់សំខាន់ខាងលើនេះសុទ្ធតែជាអ្វីដែលអ្នកបានដឹងរួចហើយគឺទាញយកអតិថិជនដោយគោលដៅឬអតិថិជនថ្មីថ្មីចម្លែកលុយអស់តិចនិងមានសក្តានុពលជាងកន្លែងធ្វើទីផ្សារផ្សេងៗផងដែរបាទនេះគឺជាព័ត៌មានថ្មីមួយសម្រាប់អ្នកដែលរកលុយទៅតាម page post លក់ផលិតផលតាម page ថាយើងអាចធ្វើទីផ្សារបែបណាទៅមានប្រជាប្រិយភាពនិងមានអ្នកគាំទ្រច្រើនបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដាននៅ Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា